គម្រោងដីឡូទី2និងសំណង់ផ្ទះវីឡាគៀនស្វាយជាគម្រោងស្ថិតនៅទីប្រជុំជនដែលមានប្រជាជនរស់នៅស្រាប់ច្រើនកុះករចេញតែបន្តិចដល់ផ្សារដល់វត្តអារាមដល់សាលារៀននិងកន្លែងសំខាន់ៗផ្សេងទៀតដល់ជួងប្លង់កម្មសិទ្ធិមានទំនុកចិត្តមានភាពជឿជាក់បំផុតឱកាសដ៏ល្អពុំធ្លាប់មានសម្រាប់បងប្អូនដែលជ្រើសរើសរស់នៅឬវិនិយោគនៅទីនេះរត់តែអស្ចារ្យទិញឬបងរំលោះឥឡូវនេះអ្នកនឹងទទួលបានការបញ្ចុះតម្លៃពិសេស3000ដុល្លារក្នុងមួយឡូនៅទីនេះមានរចនាសម្ព័ន្ធគម្រោងផ្ទះវីឡាផ្ទះល្វែងនិងសំណង់ផ្សេងៗទៀតដែលអាចផ្តល់ឱកាសល្អសម្រាប់បងប្អូនដែលជ្រើសរើសរស់នៅឬវិនិយោគនៅទីនេះទីតាំងស្ថិតនៅភូមិចិនកោះឃុំកគីស្រុកគិនស្វាយខេត្តកណ្ដាលបានលោកនាងជាទីគោរពនិងជាទីមេត្រីនៅពេលនេះខ្ញុំបាទសូមណែនាំលោកអ្នកទៅតាមដានទស្សនានៅដំណើរជីវិតនិងសកម្មភាពរបស់អង្គការភិរមបចិត្តរាក្នុងការងារមនុស្សធម៌រយៈពេលប្រមាណឆ្នាំចុងក្រោយនេះតើតើលោកបានធ្វើការងារមនុស្សធម៌និងការងារសង្គមជាតិដូចម្តេចខ្លះលោកអង្គការភិរមបចិត្តរាគឺជាអគ្គនាយកក្រុមហ៊ុនវិចិត្រតារា Investment ហើយលោកមានភារកិច្ចឈ្មោះនៅស្រីពេជ្រនៅពេលនេះខ្ញុំបាទសូមរំលឹកពីអនុស្សាវរីយ៍ជួចចត់មួយចំនួនរបស់លោកគឺឆ្កាពីឆ្នាំ2005ភិរមវិចិត្រតារាគឺជាអ្នករត់ម៉ូតូឌុបមួយរូបនៅក្នុងខេត្តសៀមរាបពេលនោះលោកចាប់ផ្ដើមរបររកស៊ីទទួលទានយកម៉ូតូឌុបជាមធ្យោបាយក្នុងការរកចំណូលប្រចាំថ្ងៃ2005និង2019កន្លងទៅនេះភិរមវិចិត្រតារាបានដំណើរជីវិតរបស់ខ្លួនក្នុងសមរភូមិដ៏ជូរចត់ផងដែរលើពីនេះលោកបានបរាជ័យក្នុងកិច្ចការចំនួនមួយចំនួនរបស់លោកក្រោយមកលោកចាប់ផ្ដើមអភិវឌ្ឍខ្លួនជាបន្តបន្ទាប់រហូតដល់លោកអាចក្តោបក្តាប់ចំនួនមួយដែលមានឈ្មោះថាវិចិត្រតារា Investment និងគឺជាអគ្គនាយកក្លឹបពាណិជ្ជករកម្ពុជាផងដែរទោះបីជាភិរមបចិត្រតារាបានក្លាយជាអ្នកជំនួញក្នុងពេលនោះក៏ពិតមែនក៏ប៉ុន្តែដំណើរលើវិថីជំនួញរបស់លោកនៅតែមិនទាន់ទទួលបានជោគជ័យទាំងស្រុងនោះទេរហូតដល់រយៈពេលប្រមាណឆ្នាំចុងក្រោយនេះលោកទទួលបានគម្រោងជាច្រើននិងអ្នកវិនិយោគដៃគូមកពីប្រទេសចិនមកពីប្រទេសជប៉ុននិងបណ្ដាដៃគូជាច្រើនទៀតបានសហការមួយលោកក្នុងការក្តោបក្តាប់ជំនួញនៅក្នុងរាជធានីភ្នំពេញរយៈពេលប្រហែលឆ្នាំចុងក្រោយមកនេះលោកបានក្លាយខ្លួនជាអ្នកដែលមានមុខមាត់បន្តិចម្ដងនៅក្នុងសង្គមជាតិលើពេលនេះចាប់ពីពេលនោះមកលោកបានធ្វើឲ្យមុខជំនួញរបស់លោកដំណើរការទៅមុខជានិច្ចរហូតដល់មានថវិកាជាច្រើនក្នុងការបង្កើតក្រុមហ៊ុនជាឧបសម្ព័ន្ធរបស់ក្រុមហ៊ុនវិចិត្រតារា Investmentដែលផ្ដោតសំខាន់ទៅលើវិស័យអចលនវត្ថុនិងលំនៅឋានទោះបីជាលោកចាប់ផ្ដើមរកស៊ីដំបូងជួបនឹងការបរាជ័យក៏ដោយក៏ប៉ុន្តែជីវិតរបស់លោកបានស្ដារឡើងវិញក្រោយពីលោកចាប់ផ្ដើមអភិវឌ្ឍខ្លួនលើវិថីជំនួញអចលនវត្ថុកម្ពុជាក្រោយពីវិថីជំនួញលោកអង្គាភិរមវិចិត្រតារាបានងាកមកការងារមនុស្សធម៌ដែលជាការងារមួយលោកតែងតែស្រឡាញ់និងពេញចិត្តតាំងពីកំណើតមកលើពីនេះលោកចូលចិត្តចៃរំលែកនៅចំណេះដឹងមួយចំនួនដែលលោកបានពីការប្រឹងប្រែងរបស់លោករយៈពេលជិត20ឆ្នាំចុងក្រោយនេះដើម្បីឲ្យយុវជនចំនួនក្រោយបានសិក្សាស្វែងយល់អំពីដំណើរនៃការបត់បែនក្នុងវិថីជំនួញជាចុងក្រោយទៀតលោកបានចាប់ផ្ដើមទទួលការគាំទ្រយ៉ាងច្រើនពីបងប្អូនប្រជាពលរដ្ឋពិសេសអ្នកជំនួញវ័យក្មេងនៅក្នុងប្រទេសកម្ពុជាដែលស្គាល់លោកពិតប្រាកដលោកបានបណ្ដុះបណ្ដាលធនធានមនុស្សជាច្រើនលើវិថីជំនួញនឹងបានធ្វើការងារជាច្រើនទៀតលើការងារមនុស្សធម៌ផងដែរការងារមនុស្សធម៌នេះគឺធ្វើឲ្យលោកខ្លាយខ្លួនម្នាក់ដែលអាចចូលជ្រៅនៅក្នុងសង្គមជាពិសេសអាចបត់បែននៅក្នុងសង្គមនឹងការងារសង្គមជាតិមួយចំនួនជាមួយនឹងឋានៈដឹកនាំក៏ដូចជា
អ្នកចំនួនជោគជ័យជាច្រើនទៀតផងដែរការតស៊ូប្រឹងប្រែងរបស់លោកភិរមបេជ្ជតារាបានធ្វើឲ្យលោកខ្លាយខ្លួនជាបុគ្គលម្នាក់ដែលកំពុងតែមានឈ្មោះបោះសម្លេងនៅក្នុងសង្គមការប្រឹងប្រែងទាំងអស់នេះហើយដែលធ្វើឲ្យលោកចាប់ដើមឆក់យកឱកាសមួយទទួលបានការគាំទ្រពីមហាជនអ្វីដែលគួរឲ្យកត់សម្គាល់ជាងនេះទៀត នៅថ្ងៃទី11ខែតុលាឆ្នាំ2019លោកភិរមបេជ្ជតារាត្រូវបានព្រះមហាក្សត្រព្រះរាជទានក្រមងារលោកខ្លាយជាអុកញ៉ាតែម្ដងដែលការតែងតាំងនេះគឺស្របពេលដែលលោកបានធ្វើសកម្មភាពនឹងមនុស្សធម៌ច្រើនចូលរួមក្នុងសង្គមជាតិបន្ទាប់ពីខ្ញុំបាទសូមបង្វែរការចាប់អារម្មណ៍បន្តិចនៃរយៈពេលប្រមាណឆ្នាំចុងក្រោយនេះបន្ទាប់ពីលោកបានទទួលការតែងតាំងពីព្រះមហាក្សត្រ នៃព្រះរាជាណាចក្រកម្ពុជាជាអង្គការនោះលោកតែងតែផ្ដោតសំខាន់ទៅលើការងារមនុស្សធម៌កាន់តែច្រើនទៅច្រើនទៅពលរហូតដល់លោកបានរៀបចំការងារមួយចំនួនតាក់ទងទៅនឹងក្រុមការងារមនុស្សធម៍និងការចែកចាយនៅចំណេះដឹងមួយចំនួនទៅដល់យុវជនជំនាន់ក្រោយជានិតទៀតលោកក៏បានចំណាយពេលវេលារបស់លោកក្នុងសប្តាហ៍មួយសប្តាហ៍តែងតែផ្ដល់នៅការ អប់រំបណ្ដុះបណ្ដាលដល់សហគ្រិនវ័យក្មេងនៅកម្ពុជាជាពិសេសគឺថាលោកតែងតែផ្ដល់នូវការអប់រំផ្នែកកិច្ចការជំនួញនិងការងារបណ្ដុះបណ្ដាលលើការងាររកស៊ីដល់សហគ្រិនវ័យក្មេងកន្លងទៅថ្មីៗនេះគឺសង្កេតឃើញថាឧកញ៉ាភិរមបេជ្ជតារាតែងតែចោះជួយការងារមនុស្សធម៌មួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជា ពូលគឺថាខេត្តស្វាយរៀងលោកតែងតែចុះទៅជាញឹកញាប់នៅខេត្តព្រៃវែងហើយមានខេត្តជាច្រើនទៀតដែលលោកតែងតែផ្ដល់នូវការងារមនុស្សធម៌ជាច្រើនជាពិសេសគឺថាផ្ដល់ជូនដល់កុមារាកុមារីដែលខ្វះខាតនូវថវិកាទិញសៀវភៅសិក្សារៀនសូត្រវិចិត្ររាតែងតែផ្ដល់ជូននូវសៀវភៅសិក្សាមួយចំនួនដល់ពួកគាត់ដើម្បីផ្ដល់ការពួកគាត់ដើម្បីបានរៀនសូត្រ នៅក្នុងវិស័យអប់រំនៅក្នុងកម្ពុជាលើកពីនេះចំណែកការងារមនុស្សធម៌វិញលោកញ៉ាភិរមបេជ្ជតារាតែងតែចែកចំណែកពេលវេលាចែកនៅសម្ភារៈមួយចំនួនពិសេសជួយដល់អ្នកក្រីក្រនៅតំបន់ដាច់ស្រយាលមួយចំនួនដែលកិច្ចការនេះលោកគិតថានឹងចូលរួមចំណែកជាមួយសង្គមជាតិនៅក្នុងព្រះរាជាណាចក្រកម្ពុជា លោកញ៉ាតែងតែផ្ដល់ឱកាសដល់សហគ្រិនវ័យក្មេងនៅកម្ពុជាដែលទទួលបានការបណ្ដុះបណ្ដាលផ្នែកជំនួយលោកនៅតែ២០ទេជាពិសេសកន្លងទៅលោកតែងតែបណ្ដុះបណ្ដាលដល់សហគ្រិននៅកម្ពុជាពិសេសយុវជនតែម្ដងដែលចង់បានគំនិតឯករាជ្យការចាប់ដើមជំនួយដំបូងយ៉ាងណាក៏ដោយនៅរយៈពេលចុងក្រោយនេះបន្ទាប់ពីលោកត្រូវបានតែងតាំងជាអង្គការបរមបេជ្ជតារាតែងតែជាមនុស្សម្នាក់ដែល នឹងគៀកជាមួយនឹងប្រជាពលរដ្ឋនឹងគៀកជាមួយនឹងសហគ្រិនវ័យក្មេងពិសេសជាមួយយុវជនតែម្ដងដែលចង់បានការអប់រំផ្នែកជំនួយនិងផ្នត់គំនិតការអភិវឌ្ឍលោកតែងតែផ្ដល់ឱកាសជានិច្ចសម្រាប់ដល់យុវជនកម្ពុជាយ៉ាងណាក៏ដោយសរុបជារួមមកដល់ពេលនេះលោកញ៉ាភិរមបេជ្ជតារាទោះបីយ៉ាងណាក៏ដោយលោកតែងតែមានគំនិតចង់ចូលរួមចំណែកការជួយដល់សង្គមជាតិពិសេសការងារមនុស្សធម៌ នឹងការងារចែកសិភើសិក្សាដល់សិស្សក្រីក្រនៅតាមជនបទលោកក៏មានផែនការដែរនៅឆ្នាំ2020នេះលោកគិតថាលោកនឹងចូលរួមចំណែកនឹងផ្ដល់សិភើរបស់មិនក្បាលជូនដល់កុមារាកុមារីពិសេសយុវនារីដែលធ្វើការសិភើក្នុងការរៀនសូត្រអ្នកដែលគ្មានលទ្ធភាពលោកតែងតែផ្ដល់ជូនជានិច្ចជាពិសេសការចោះជួបនេះគឺលោកតែងតែរំលឹកដាស់តឿនឲ្យពួកគាត់ ត្រូវប្រឹងលោកតែងតែជាពេលវេលាក្នុងការផ្សាយបន្តផ្ទាល់តាមប្រព័ន្ធ Facebook របស់លោកក្នុងការអប់រំដល់យុវជនជំនាន់ក្រោយលោកតែងតែរំពឹងថាការប្រឹងប្រែងរបស់លោកកន្លងទៅនេះគឺនឹងបានចូលរួមជាច្រើននៅក្នុងសង្គមជាតិជាពិសេសទោះបីជាយ៉ាងណាក៏ដោយលោកនៅតែបំពេញទេនិងអរគុណទៅដល់បងប្អូនអ្នកគាំទ្រតែងតែចូលរួមចំណែក នឹងលើកទឹកចិត្តលោកឲ្យលោកបន្តខំប្រឹងប្រែងក្នុងការងារជំនួញនិងការងារជាគ្រូមនុស្សដើរផ្នែកសហគ្រិននិងការងារជំនួញភិរមបេជ្ជតារាបានរំលឹកថាលោកនៅតែមិនបោះបង់ការងារបណ្ដុះបណ្ដាលលើសហគ្រិនវ័យក្មេងនៅកម្ពុជានោះទេលោកនៅតែតស៊ូជំនះលើឧបសគ្គទាំងឡាយដើម្បីឲ្យបងប្អូនយុវជនជំនាន់ក្រោយបានអភិវឌ្ឍខ្លួនជាមួយលោកដើម្បីកសាងជាតិទាំងអស់គ្នាភិរមបេជ្ជតារាបានរំលឹកថាគ្មាននរណាម្នាក់កើតមកយកទ្រព្យសម្បត្តិ
mau chỉ muốn như thế hay bà dương mình prang khuôn anh thế cứ khi miền là na chui dương cả bị khuôn dương như thế đối chân đấy lối ban bị đối chân đấy lối bị bạ rộng na trong bộ cả trai vì xem xế sông miền cả kết thả sân xóm tốt mùi phần này nâng mùi phần này tiết dương nâng riêng chòm phần cả ạ chi vật cắm lượng mục chung nuôi được bọc luôn đối xa thì cả khách khom prang prai nâng cả nghề rộng xí không bị thay chung nuôi nâng cả nghề nụ sổ ដូច្នេះហើយធ្វើឲ្យលោកត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់តែងតាំងជាឧកញ៉ាកាលពីថ្ងៃទី11ខែតុលាឆ្នាំ2016លោកញ៉ារំលឹកថាផ្ដើមចេញពីជីវិតជាអ្នករត់ម៉ូតូដុបភាពតស៊ូអត់ធ្មត់ពីសំណាក់ការមគ្គងាយពីមនុស្សដែលនៅជុំវិញខ្លួនលោកគឺជាចំណុចទាំងអស់នេះហើយដែលធ្វើឲ្យលោកហ៊ានលះបង់កម្លាំងកាយចិត្តនៅពេលវេលាជំនះឧបសគ្គទាំងឡាយនៅចំពោះមុខទើបលោកមានដល់ថ្ងៃនេះ ពូលលោកដាំទៅយុវជនជំនាន់ក្រោយថាបើចង់ទទួលបានជោគជ័យទៅបានគឺការចេញពីការខិតខំតស៊ូគ្រប់បែបយ៉ាងទំរាំឆ្លងផុតការលំបាកក្នុងខ្សែជីវិតហើយគ្មានការតស៊ូជំនះគ្រប់ឧបសគ្គនោះទេបើយើងមិនបានសម្រេចគោលដៅធំធំបំណងរបស់ខ្លួនបាននោះឡើយពូលយើងត្រូវតែអត់ធ្មត់នឹងតស៊ូកុំអង្គុយឈឺចាប់នៅអ្វីដែលយើងកំពុងតែកើតឡើង នៅក្នុងជីវិតរបស់យើងនោះឡើយលើពីនេះលោកញ៉ាបានចែករំលែកនៅចំណេះដឹងជាច្រើនដល់យុវជនជំនាន់ក្រោយជាពិសេសក្រៅពីការងារជំនួយសូមចូលរួមការងារមនុស្សធម៌នៅក្នុងសង្គមជាតិអរគុណសម្រាប់ការទស្សនានៅការអត្ថាធិប្បាយនៅខ្សែជីវិតនិងសកម្មភាពមនុស្សធម៌មួយចំនួនរបស់លោកអុកញ៉ាភិរុងវិចិត្រតារា ក្រុមហ៊ុន IIS ត្រូវការជ្រើសរើសពលករពលករនីកម្មសិក្សាការីជាច្រើនអ្នកដើម្បីទៅបំពេញការងារនៅក្រៅប្រទេសក្រុមហ៊ុន IIS គឺជាក្រុមហ៊ុនដែលទទួលបានអាជ្ញាប័ណ្ណស្របច្បាប់ពីក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈក្នុងការជ្រើសរើសបណ្ដុះបណ្ដាលបញ្ជូនពលករពលករនីកម្មសិក្សាការីដើម្បីទៅបម្រើការងារនៅបណ្ដាប្រទេសដូចជាប្រទេសជប៉ុនប្រទេសថៃសិង្ហបុរី ប្រទេសម៉ាឡេស៊ីនិងប្រទេសប៉ូឡូញសូមរួមរាល់ឡើងការងារនៅក្រៅប្រទេសជាច្រើនផ្នែកកំពុងរងចាំអ្នកដូចជាផ្នែកកសិកម្មឧស្សាហកម្មសំណង់ស្ត្រីមេផ្ទះនិងនៅក្នុងភោជនីយដ្ឋានលក្ខណៈពាក្យបេក្ខជនបេក្ខនារីត្រូវមានអាយុចាប់ពី 18 ឆ្នាំដល់ 45 ឆ្នាំ មានសុខភាពល្អនិងកាយសម្បទាមាំមួនបេក្ខជនត្រូវមានអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារឬសៀវភៅស្នាក់នៅទទួលចុះឈ្មោះចាប់ពីម៉ោង 8 ព្រឹកដល់ម៉ោង 5 ល្ងាចរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ការិយាល័យចុះឈ្មោះផ្ទះលេខ48ផ្លូវលេខ1ស្ថិតនៅក្នុងបរិយាភិភពថ្មីភូមិបឹងឈូកសង្កាត់គីឡូលេខ 6 ខណ្ឌឫស្សីកែវរាជធានី